ការគេងមិនមែនជាការសម្រាកឡើយវាកំពុងតែជាមន្ទីរពិសោធន៍សម្ងាត់ដែលកំពុងបង្កើតការពិតនៃថ្ងៃស្អែករបស់អ្នកនៅពេលនេះ1/3នៃជីវិតមនុស្សជាតិត្រូវបានចំណាយទៅលើភាពសន្លប់បាត់ស្មារតីនោះគឺ8ម៉ោងក្នុងមួយថ្ងៃ2920ម៉ោងក្នុងមួយឆ្នាំឬប្រហែលជា26ឆ្នាំក្នុងអាយុកាលមនុស្សម្នាក់78ឆ្នាំវិទ្យាសាស្ត្រទូទៅតែងតែប្រាប់យើងថាពេលវេលានេះគឺសម្រាប់តែខួរក្បាលរៀបចំការចងចាំនិងជួសជុលកោសិកាដែលខូចខាតតែប៉ុណ្ណោះប៉ុន្តែចុះបើទ្រឹស្ដីផ្លូវការមួយនេះត្រូវបានគេមានចេតនាលាក់បាំងមិនឲ្យយើងដឹងការពិតទាំងស្រុងចុះបើគោលបំណងពិតប្រាកដនៃការគេងត្រូវបានគេធ្វើឲ្យបាត់បង់ជាប្រព័ន្ធព្រោះតែបើកាលណាអ្នកយល់ច្បាស់ពីអំណាចក្នុងការបង្កើតគ្រប់គ្រងពិភពលោកនឹងធ្លាក់នៅក្នុងដៃរបស់អ្នកការគេងដណ្ដើមយកជីវិតយើង1/3គត់វាមិនមែនជាការចៃដន្យផ្នែកជីវវិទ្យានោះទេតែវាជាការរៀបចំឡើងតាមរូបមន្តគណិតវិទ្យាយ៉ាងម៉ត់ចត់សមាមាត្រដ៏ពិសិដ្ឋនេះឆ្លុះបញ្ចាំងពីព្រលឹងបង្កើតលោកទាំង3នៅក្នុងក្បួនតម្រាអាថ៌កំបាំងបុរាណនោះគឺអ្នកសង្កេតអ្វីដែលត្រូវសង្កេតនិងសកម្មភាពនៃការសង្កេតក្នុងកំឡុងពេល8ម៉ោងនៃការដេកលក់ខួរក្បាលនិងវិញ្ញាណរបស់អ្នកកំពុងតែដំណើរការយ៉ាងម៉ត់ចត់បំផុតដើម្បីកំណត់ព្រឹត្តិការណ៍សម្រាប់16ម៉ោងបន្ទាប់នៅពេលដែលអ្នកភ្ញាក់ពីគេងអ្នកភ្ញាក់ឡើងទាំងជឿជាក់យ៉ាងមុតមាំថាខ្លួនឯងមានសេរីភាពក្នុងការជ្រើសរើសផ្លូវជីវិតដែលមិនបានដឹងខ្លួនទាល់តែសោះថាអ្នកគ្រាន់តែជាអ្នកអនុវត្តតាមកម្មវិធីដែលត្រូវបានគេដំឡើងឲ្យនៅក្នុងខួរក្បាលកាលពីយប់មិញតែប៉ុណ្ណោះ